អត់ទោះណានាងជាអ្នកភូមិនេះមែនទេណានាងហេតុអីមិននិយាយជាមួយខ្ញុំសួស្តីណានាងមកខ្ញុំជួយបានទេណានាងខ្ញុំមកក្នុងផ្លូវល្អទេខ្ញុំគឺជាអ្នកសិក្សាផែនការទិរិសាស្ត្រនៅក្នុងភូមិនេះតើណានាងអាចជួយផ្ដល់ព័ត៌មានឲ្យខ្ញុំខ្លះបានទេណានាងយើងអាចរាប់អានគ្នាបានទេណានាងនិយាយជាមួយខ្ញុំតែមកណានាងណាណាសំវល់ចុះHuh?
បងស្រីអ្នកទៅពីធ្វើបាបនាងធ្វើអីនាងជាមនុស្សស្លូតណាស់នាងជាប្រពន្ធរបស់ខ្ញុំទៅហើយម៉ាខ្ញុំស្រឡាញ់នាងណាស់កុំបបាយបំបាក់យើងទៅពីអីណាម៉ាណា